កតញ្ញូតាធម៌របស់កុលបុត្រប្រគេនថ្វាយព្រះមេដាមហាឧបាសិកាតាន់ឈីវគិននិពន្ធដោយប្រដេជគុណសាមណេរតឹងតាន់លីវសៀងចេស្ទិនតើឃើញអ្វីៗនឹកមេដាចិត្តបុត្រខ្លោចផ្សាពុនពេកក្រៃហេតុអ្វីបុត្រត្រឹមមាននិស្ស័យថែមេដាថ្លៃបានប៉ុណ្ណឹងប៉ុន្តែបុត្រព្យាយាមធ្វើទៀតបន្ទានមិនខ្វៀតថ្វាយមេដាអុគឹះកុសលដ៏អស្ចារ្យថ្វាយព្រះមេដាគ្រប់វេលាចិត្តនេះបុត្របានសច្ចាហើយមិនងើយកន្តើយថែរក្សាព្រះមេដាអង្គដ៏អស្ចារ្យអរហន្តបុត្រាមួយអង្គនេះកតញ្ញូមិនមែនចាំបាច់មុនមេដាផ្ដាច់អស់សង្ខារពេលនេះក៏អាចធ្វើបានណាសាងនោះខ្លាំងខ្លាជូនអ្នកម្ដាយអុទិសផលបុណ្យសាងព្រះនោះប្រគេនថ្វាយខ្ពស់ព្រះមេដានាមតាន់ឈីវគិនអង្គអស្ចារ្យសូមព្រះមេដាទទួលបុណ្យបុណ្យតក្កណានុពទានបុត្រនឹងត្រូវហ៊ានខំប្រឹងធ្វើព្រះទ័យបុត្រនឹងមិនរុះរើអុទិសនឹងធ្វើថ្វាយមេដាបើបុត្រសូមអរាធនាមេដាកំរាសូមយាងឡើងដល់ឋានសុគាបានកំកើងនឹងបានតម្កើងពីនងសូមអនុមោទនា